ញុំចូលចិត្តច្រៀងហើយពេលដែលញុំច្រៀងណាព្រោះហាឡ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 ាអូយកូនស្រីដែរមានអីអស្ចារ្យទេប្រពន្ធហ្នឹងមកធ្វើច្រៀងអញ្ចឹងអញ្ចឹងញុំណែសិល្បៈពេញខ្លួនណាចាំមើលស្ដាប់ញុំច្រៀងវិញម្ដងមើលប្រលឹមត្រជាអង្គភ្នាក់ពីគេញ៉ាក់មិនអញ្ចឹងអើយអត់ទៅលុបអីចាំទេអាចឈឺសូមសំណាមបាច់ទេយូវ័យចូលចិត្តតែនិពន្ធពិតជាមិនទាន់សម័យមែនឬកុំភ្លេចចូលរួមស្ដាប់និងជជែកលើប្រធានបទនេះជាមួយលោក9តាមវិទ្យុនៅថ្ងៃសៅរ៍ទី30ខែមិថុនានេះវេលាម៉ោង12ថ្ងៃត្រង់តាមរយៈវិទ្យុ FM 103 MHz ខ្ញុំលោយអ្នកលោយលោយ9